ថ្ងៃនេះធ្វើប្រហុកចិញ្ចាំគ្រឿងអាំងច្រើនជូនបងបងហូបទៀតហើយព្រោះអីបងយ៉តហើយនឹងប្អូនមើលថកែរបស់ខ្ញុំគឺគឺចូលចិត្តហូបមែនទែនខ្ញុំក៏ធ្វើមួយ3ដងហើយពុកម៉ែបងប្អូនហើយនេះគឺជាគ្រឿងផ្សំរបស់ខ្ញុំផងដែរចំពោះគ្រឿងផ្សំរបស់ខ្ញុំមានដូចជាគល់ក្រៃ3គល់ហើយមានដូចជាខ្ទឹមហើយនឹងរំដេងពុកម៉ែបងប្អូនមានម្ជូរអំពិលហើយនឹងលក្រូចស៊ីឡាហើយនឹងមានជីហ៊ឺប្រហុកហើយនឹងសាច់ជ្រូកបីចិនច្រាំមានស្ករមានប៊ីចេងផងដែរនឹងឯងពុកម៉ែបងប្អូនហើយខ្ញុំក៏បានយកគ្រឿងទាំងអស់ហ្នឹងយកមកផ្សំចូលគ្នាដើម្បីយកមកច្រាំផងដែរហើយចំពោះពុកម៉ែបងប្អូនបើថាពុកម៉ែបងប្អូនចង់ហូបឬមួយក៏ចង់ធ្វើហូបពុកម៉ែបងប្អូនហើយចំពោះគល់ក្រៃវិញគឺយើងកុំសូវដាក់ច្រើនពេកពុកម៉ែបងប្អូនយើងប្រើតែ3គល់ឬមួយក៏2គល់ក៏បានផងដែរកាលណាយើងដាក់គល់ជ្រៃលក្រៃច្រើនពេកវាធ្វើឲ្យស្កាតផងដែរចំពោះម្ជូរអំពិលពុកម៉ែបងប្អូនយកមកច្រាំជាមួយគ្នាអញ្ចឹងតែម្ដងផងដែរដើម្បីឲ្យម្ជូរអំពិលរបស់យើងគឺវាបែកផ្សាយស្មើនឹងសាច់របស់យើងផងដែររៀបបងយ៉តរបស់ខ្ញុំគិតក៏រៀបចំលាងតបុតលាងឲ្យទុកដាក់បងមើលគិតក៏រៀបចំបេះបលែបេះអីផងដែរខ្ញុំក៏រៀបចំយកសាច់ជ្រូករបស់ខ្ញុំយកមកអាំងផងដែរយកអាសាច់ជ្រូកច្រាំប្រហុករបស់ខ្ញុំយកមកអាំងដើម្បីភ្លក់រសជាតិវាទៅរសជាតិវាល្មមហើយរនៅនឹងឯងពុកម៉ែបងប្អូនហើយខ្ញុំក៏បានរៀបចំភ្លក់ផងដែរគឺមិនមែនថាយើងច្រាំរួចយើងយកមកអាំងតែម្ដងទេយើងត្រូវតែយកមកអាំងភ្លក់ផងដែរនឹងឯងពុកម៉ែបងប្អូនបើថាពុកម៉ែបងប្អូនដូចថាដៃយើងមិនស្មើបើថាខ្ញុំគឺដៃអត់ស្មើទេពុកម៉ែបងប្អូនដៃអត់ស្មើខ្ញុំក៏យកមកអាំងភ្លក់សិនដើម្បីមើលរសជាតិរបស់វាតើរសជាតិរបស់វាវាល្មមហើយឬនៅនឹងឯងពុកម៉ែបងប្អូនបើថាវាមិនល្មមទេយើងក៏ថែមនេះថែមនោះទៅបើថាវាល្មមហើយយើងក៏មិនបាច់ថែមទេខ្ញុំក៏បានឲ្យបងយ៉តហើយនឹងបងប្អូនមើលគិតសាកសាមើលនឹងឯងពុកម៉ែបងប្អូននេះគឺជាអ្នកភ្លក់របស់ខ្ញុំផងដែរគឺក៏អត់ណាឆ្ងាយទេក៏តែងតែជួយនេះជួយនោះខ្ញុំផងដែរគឺគាត់ឧស្សាហ៍មែនទែនហើយបងប្អូនមើលគិតក៏រៀបចំភ្លក់តកែរបស់ខ្ញុំគិតក៏បានមកដល់ល្មមគិតក៏បានសួរខ្ញុំថាអូនឯងធ្វើហូប អូន បាទបង ធ្វើហូបបាយធ្វើធ្វើយ ថ្ងៃនេះនេះបងថ្ងៃនេះ ខំ ខ្ញុំសើចបងនិយាយសើចនេះតែខ្ញុំធ្វើប្រហុកអាំងជ្រុញ អូ នេះនេះបង OK អាំងជ្រុញប្រហុកអយថៅកែហូបទៀតហើយថ្ងៃនេះ โอ้ทำแค่อันเดียวเหรอ បាទបេះប្លែអស់ហើយ อ๋อ បេះប្លែអស់ហើយធ្វើប្រហុក นึกว่าทำสองอันนึกว่าเธอปี ធ្វើពីរហ្នឹងនេះគឺច្រើនបង อืม ខ្ញុំយកយើងទៅធ្វើហូប OK เอาไปทำไงเนี่ย អបយ៉ាងក្រោយពីខ្ញុំច្រាំរួចខ្ញុំក៏បានរៀបចំមុខមាត់វាឲ្យស្អាតផងដែរហ្នឹងហើយពុកម៉ែបងប្អូនប្រហុកចាំច្រាញ់គឺយើងត្រូវតែធ្វើមុខមាត់វាឲ្យស្អាតផងដែរសម្រាប់ពុកម៉ែបងប្អូនតែក៏ជួយចាត់របៀបឲ្យមើលទៅស្អាតបាតដែរពុកម៉ែបងប្អូនយើងធ្វើអញ្ចឹងគឺវាធ្វើឲ្យប្រហុករបស់យើងគឺអាំងទៅវាឆាប់ឆ្អិនផងដែរដាក់ទៅត្រូវដាក់ទៅក៏វាត្រូវប្រឡោះតបុតល្មមផងដែរហ្នឹងហើយពុកម៉ែបងប្អូនគឺខ្ញុំអត់បានវឿសបានអីទេដោយខ្ញុំយកកបិតយកឲ្យសកត់ហើយវាក៏រៀបចំនឹងឆ្អិនផងដែរចំពោះភ្លើងគឺយើងកុំប្រើភ្លើងខ្លាំងពេកខាងប្រើភ្លើងខ្លាំងពេកវាក៏ខ្លោចលឿនផងអាសាមុនខ្ញុំអាំងរៀងខ្លោចផងដែរលើនេះខ្ញុំក៏អាំងយូរល្អផងដែរហើយខ្ញុំក៏បានដាក់ជ្រញ់ផ្កាហើយចំពោះជ្រញ់របស់ខ្ញុំខ្ញុំក៏អាំងខាងខ្នងវាផងដែរហ្នឹងហើយពុកបងប្អូនដើម្បីឲ្យជ្រញ់របស់យើងក្តៅទៅចំហាយក្តៅវាក៏ទៅឆ្អិនប្រហុករបស់យើងនៅខាងក្នុងផងដែរហ្នឹងហើយពុកបងប្អូនខ្ញុំមានថាអាំងតែមួយចំហៀងអញ្ចឹងទេខ្ញុំអាំងទាំងសងខាងទាំងជ្រញ់ខាងក្រៅហើយនិងជ្រញ់ខាងក្នុងអាកន្លែងហ្នឹងគឺវាឡើងចង់ឆេះជ្រញ់ផងដែរព្រោះអីគឺខ្ញុំចង់ឲ្យវាឆ្អិនសាច់ខាងក្នុងពុកបងប្អូនព្រោះអីខ្ញុំអាំងខាងក្រៅហ្នឹងគឺរបៀបអាំងឲ្យវាក្រហមមកល្មមទេប៉ុន្តែខ្ញុំកណ្ដៅកន្លែងហ្នឹងខ្ញុំកណ្ដៅយូរដែរប៉ុន្តែខ្ញុំកាត់ថតកាត់ខ្លីៗដើម្បីពុកម៉ែបងប្អូនមើលទៅគឺងាយស្រួលយល់ហ្នឹងឯងពុកម៉ែបងប្អូនខ្ញុំកណ្ដៅឡើងយូរផងដែរកន្លែងហ្នឹងកន្លែងខ្លះខ្ញុំក៏លើកឡើងខ្ពស់ដើម្បីកណ្ដៅឲ្យជ្រញ់របស់យើងវាក្តៅពីខាងក្នុងទៅសាច់ជ្រូករបស់យើងក្នុងក៏វាក្តៅវាឆ្អិនល្អហ្នឹងឯងពុកម៉ែបងប្អូនហើយចំពោះខ្ញុំគឺរឿងការធ្វើម្ហូបខ្ញុំក៏តែងតែយកចិត្តទុកដាក់ផងដែរហ្នឹងឯងពុកម៉ែបងប្អូនមិនមែនថាយើងអាំងតែមួយចំហៀងឆ្អិនតែប៉ុណ្ណេះគឺវាឆ្អិនទេសម្រាប់ខ្ញុំខ្ញុំក៏អត់ចូលចិត្តហូបអ្វីដែលឆៅឆៅដែរពុកម៉ែបងប្អូនខ្ញុំក៏រៀបចំឆ្អិនក្នុងឆ្អិនល្អទៅខ្ញុំក៏រៀបចំយកប្រហុកអាំងជ្រញ់របស់ខ្ញុំយកទៅហូបផងដែរហ្នឹងឯងពុកម៉ែបងប្អូនគឺទំនងមែនទែន គឺកាលមុនក៏ខ្ញុំអត់ដែលចេះធ្វើទេពុកម៉ែបងប្អូនខ្ញុំក៏ចេះមកពីបងថ្លៃរបស់ខ្ញុំគិតនៅសៀមរាបផងដែរព្រោះខ្ញុំធ្លាប់ហូបប្រហុកអាំងជ្រញ់នៅខាងសៀមរាបនៅខាងស្រុកប្រដាក់ពុកម៉ែបងប្អូនគឺខ្ញុំធ្លាប់ទៅហូបនៅទីនោះម្ដងឬមួយក៏ពីរដងខ្ញុំចាំភ្លេចខ្ញុំចាំខ្ញុំរៀងភ្លេចផងដែរហើយខ្ញុំក៏រៀបចំយកប្រហុកអាំងជ្រញ់របស់ខ្ញុំយកទៅហូបផងដែរហ្នឹងឯងពុកម៉ែបងប្អូនក៏មានបន្លែមានអីបងយ៉តគិតក៏រៀបចំជួយលើករបស់របរដើម្បីយកទៅហូបបាយពេលល្ងាចហ្នឹងឯងពុកម៉ែបងប្អូនព្រោះគឺគាត់ចង់ហូបរបៀបប្រហុកអាំងជ្រញ់គឺក៏ចូលចិត្តហូបមែនទែនចំពោះបងយ៉តនិងបងប្អូនមើលសម្បីតកែរបស់ខ្ញុំគាត់ក៏ចូលចិត្តផងដែរហ្នឹងឯងពុកម៉ែបងប្អូនវាប្លែកផងដែរហើយរសជាតិក៏ឆ្ងាញ់ពុកម៉ែបងប្អូនវាមានគ្រឿងគ្រប់យ៉ាងនៅនឹងតែម្ដងហើយឈ្ងុយឈ្ងុយគល់ក្រៃហើយនឹងស្លឹកក្រូចហ្នឹងឯងពុកម៉ែបងប្អូនតកែរបស់ខ្ញុំគាត់ក៏បានមកដល់ល្មមផងដែរព្រោះខ្ញុំបាន call ប្រាប់គាត់ឲ្យមកហូបចំពោះបងភៀវខ្ញុំក៏បានហៅគាត់ផងដែរគាត់ថាគាត់ហូបបាយរួចមិញខ្ញុំក៏គាត់ក៏បានមកហូបបាយជាមួយខ្ញុំទេចំពោះលក់ក៏មានច្រើនហ្នឹងឯងពុកម៉ែបងប្អូនបងមួយគឺបានលក់មួយច្រើនមែនទែនមានគ្រប់យ៉ាងតែម្ដងហើយចំពោះលក់ផ្ទះកែរបស់ខ្ញុំក៏ច្រើនពុកម៉ែបងប្អូនយើងចង់បេះហូបណាក៏បានមានដូចជាកថេតមានស្អំមានគ្រប់យ៉ាងមានទាំងត្រយងចេកស្លឹកជីក្រាស់ហើយមានទាំងស្លឹកជីវែងហើយមានទាំងត្រប់ចង្កោមត្រប់ស្រួយ។ យមានគ្រប់យ៉ាងនេះពុកម៉ែបងប្អូនទ្របសក៏មានផងដែរព្រោះបងប្អូនក៏ដែរ Better Boy ប្លែនៅផ្ទះកែរបស់ខ្ញុំគឺមានគ្រប់យ៉ាងតែម្ដងនេះពុកម៉ែបងប្អូនរឿងប្លែគឺមិនបាច់បារម្ភទេនៅផ្ទះថៅកែរបស់ខ្ញុំថៅកែរបស់ខ្ញុំគឺចូលចិត្តរបៀបហូបជាមួយស្លឹកម្រះប្រធំហើយគឺទំនងមែនទែនពុកម៉ែបងប្អូនអាំងចង់ក៏ឈ្ងុយឆ្ងាញ់តែម្ដងគឺ3 4ថ្ងៃហូបម្ដង3 4ថ្ងៃហូបម្ដងនេះពុកម៉ែបងប្អូនខ្លះណាខ្ញុំធ្វើទៅខ្ញុំក៏បានថតខ្ញុំធ្វើបន្តិចបន្តួចរបៀបមួយពេលមួយពេលតូចតាចពុកម៉ែបងប្អូនខ្ញុំក៏មិនបានថតឲ្យពុកម៉ែបងប្អូនមើលហើយចំពោះថៅកែរបស់ខ្ញុំគឺចូលចិត្តណាស់មុខម្ហូបខ្មែរយើងអ្វីគាត់ក៏ហូបបានផងដែរដូចពុកម៉ែបងប្អូនបានឃើញប្រហុកអំបិលឬមួយអំបិលបួអំបិលម្ទេសគាត់ក៏ចូលចិត្តហើយគាត់ក៏រៀបចំហូបមើលទៅតំណងពុកម៉ែបងប្អូនគឺចូលចិត្តហូបឲ្យតែលឺប្រហុកអាំងច្រញអញ្ចឹងគឺចុះមួលលឿនផងគាត់ក៏សប្បាយចិត្តទៅពេលឃើញខ្ញុំធ្វើអញ្ចឹងគឺគាត់ចូលចិត្តហូបហើយចំពោះបងយ៉តហើយនឹងបងប្អូនមើលអញ្ចឹងគាត់ក៏ចូលចិត្តហូបផងដែរហ្នឹងឯងពុកម៉ែបងប្អូនហើយចំពោះថ្ងៃនេះគាត់ក៏បានប្រាប់ខ្ញុំថាអូនចាំធ្វើប្រហុកអាំងច្រញហូបណាខ្ញុំក៏បានរៀបចំធ្វើឲ្យគាត់ខ្ញុំទៅធ្វើម្ហូបពុកម៉ែបងប្អូនគឺខ្ញុំក៏ធ្វើតាមតម្រូវចិត្តពុកគាត់ណាព្រោះគាត់ចង់ហូបអីខ្ញុំក៏ធ្វើនឹងឯងពុកម៉ែបងប្អូនគឺខ្ញុំជឿថាអ្នកធ្វើម្ហូបគ្រប់គ្នាពេលអ្នកហូបគាត់ចង់ហូបអីពុកម៉ែបងប្អូនក៏ធ្វើឲ្យគាត់ហូបដូចខ្ញុំចឹងហ្នឹងឯងពុកម៉ែបងប្អូនមិនមែនថាគេអ្នកហូបចង់ហូបនេះហូបនោះទៅយើងមិនធ្វើឲ្យសម្រាប់ខ្ញុំគឺអត់ចឹងទេពុកម៉ែបងប្អូនឲ្យតែប្រាប់មកចង់ហូបអីគឺខ្ញុំរៀបចំឲ្យហូបតែម្ដងហ្នឹងឯងចំពោះបងប្អូនមើលគាត់មកនៅតែប្រហែលថ្ងៃមុខមិត្តគាត់ក៏ស្រស់ស្រាយបងយ៉តគាត់ក៏មុខមិត្តស្រស់ស្រាយផងដែរព្រោះអីការរស់នៅទីនេះគឺអាកាសធាតុល្អផងដែរហ្នឹងឯងពុកម៉ែបងប្អូនគឺអត់មានវល់វែកជាមួយនរណាផងដែរហើយក៏រស់នៅរបៀបរស់នៅជាមួយធម្មជាតិពុកម៉ែបងប្អូនអាកាសធាតុល្អទេសភាពក៏ស្រស់ស្អាតហើយថៅកែក៏ចិត្តល្អក៏តែងតែទិញនេះទិញនោះឲ្យហូបរាល់ថ្ងៃផងដែររឿងការធ្វើការជាមួយផ្ទះថៅកែរបស់ខ្ញុំរឿងការហូបចុកវិញគឺហូបរាល់ថ្ងៃពុកម៉ែបងប្អូនគឺថ្ងៃណាក៏ថៅកែរបស់ខ្ញុំទិញទៅថ្ងៃណាខ្ញុំនឹងបងបងក៏ទិញហូបដូចគ្នាឯងចែកគ្នាពុកម៉ែបងប្អូនដូចតែថ្ងៃនេះខ្ញុំទិញឲ្យគាត់ទៅស្អែកគាត់ក៏ទិញឲ្យខ្ញុំគឺដោះដូរគ្នាទិញហូបហ្នឹងឯងពុកម៉ែបងប្អូនដូចថ្ងៃនេះបងគាត់អត់មានថ្ងៃនេះខ្ញុំមានខ្ញុំក៏ទិញឲ្យគាត់ទៅបើភាគច្រើនគឺថៅកែរបស់ខ្ញុំក៏តែងតែទិញឲ្យផងដែរគឺថ្ងៃណាដែលថៅកែរបស់ខ្ញុំមិននៅគឺខ្ញុំទិញហូបដូចគ្នាឯងហ្នឹងឯងពុកម៉ែបងប្អូនទៅក្រៅក៏ទិញចែកគ្នាហូបហើយចំពោះការហូបចុកវិញគឺបងបងក៏តែងតែជួយពុកម៉ែបងប្អូនរឿងការធ្វើម្ហូបធ្វើដោយពុកម៉ែបងប្អូនបានឃើញហើយចំពោះបងយ៉តបងប្អូនមើយពុកម៉ែបងប្អូនបងយ៉តបងប្អូនមើយគឺក៏ជួយស្រស់ដៃមែនទែនហ្នឹងឯងពុកម៉ែបងប្អូនថៅកែរបស់ខ្ញុំគាត់ក៏ចិត្តល្អផងដែរហើយទៅអស់ស្អីអញ្ចឹងថៅកែរបស់ខ្ញុំប្រាប់តែគាត់តែបន្តិចទៅគាត់ក៏ប្រញាប់ញាប់ទៅទិញឲ្យកូនចៅហើយពុកម៉ែបងប្អូនចំពោះថៅកែរបស់ខ្ញុំគឺក៏ល្អមែនហើយគាត់ក៏ចូលចិត្តហូបជាមួយស្លឹកភ្លូចំពោះថៅកែរបស់ខ្ញុំគឺចូលចិត្តហូបមែនទែនសំបីខ្ញុំក៏ចូលចិត្តផងដែរហ្នឹងឯងពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចសាកមើលបានស្លឹកភ្លូហ្នឹងជាមួយបុកប្រហុកឬមួយក៏អ្វីក៏ត្រូវផងដែរទឹកគ្រឿងពុកម៉ែបងប្អូនហូបជាមួយទឹកគ្រឿងឬមួយក៏ហូបជាមួយប្រហិតនេះស្លឹកភ្លូហ្នឹងគឺហូបត្រូវគ្នាមែនទេហ្នឹងឯងពុកម៉ែបងប្អូនហើយនឹងប្រហុកអាំងច្រញហ្នឹងកាន់តែត្រូវផងដែរហ្នឹងឯងពុកម៉ែបងប្អូនហើយខ្ញុំនឹងបងបងក៏បាននឹងគ្នារៀបចំហូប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 ក៏មូសផងដែរកន្លែងហ្នឹងគឺសម្បូរមូសមែនទែនពេលល្ងាចអញ្ចឹងបើយកបន្តិចបានរៀងបាត់មូសផងដែរសម្រាប់វីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃមើលវីដេអូខ្ញុំដល់ចប់ផងដែរអរគុណពុកម៉ែបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាជូនពរឲ្យពុកម៉ែបងប្អូនរកស៊ីមានបានទាំងអស់គ្នាសុខភាពល្អទាំងអស់គ្នាផងដែរអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នាbye.